ថ្ងៃនេះមកធ្វើនំបញ្ចុកសម្លខ្មែរឲ្យចម្រើនញ៉ាំវិញម្ដងបងប្អូននិយាយពីថាទឹកសម្លរបស់គេឈ្ងុយខ្ទិះឈ្ងុយប្រហុកហើយសាច់ខាប់ឡើងអូយបងប្អូនតំណងណាស់ អូ នំបញ្ចុក អាហ្នឹងมันគេហៅបញ្ចុកត្រូវអាហ្នឹងគេបញ្ចុក ប្តីធ្វើអី ដៃកាន់កាមេរ៉ាថតថ្ងៃនេះនឹកឃ្លាននំបញ្ចុកហើយណាមួយបងប្អូនក៏គាត់មកលេងផ្ទះដែរនឹកឃើញថាយើងជុំគ្នាអញ្ចឹងបើបានញ៉ាំនំបញ្ចុកខ្មែរយើងមិនដឹងថាឆ្ងាញ់យ៉ាងណាបងប្អូនណាព្រោះញ៉ាំនំបញ្ចុកបើយើងញ៉ាំមានគ្នារឹតតែឆ្ងាញ់អញ្ចឹងណាហើយមួយមួយញាប់ដៃញាប់ជើងគឺថាចែកការងារគ្នាត្រឹមត្រូវណាបងប្អូនអើយបាទអត់តែសមឿនទេអត់មកក្បែរសោះព្រោះស្អុយប្រហុក ហើយបងប្អូនមើលសាច់ត្រីរស់នេះបាទនិយាយថាសាច់របស់គេគឺណែនល្អណាស់ហើយថតបដើបុកបដើនិយាយថាវេទនាណាបងប្អូនអើយបាទខ្លាចតែលលំត្បាល់ទេ នំបញ្ចុកសឡខ្មែរយើងត្រូវតែដាក់ប្រហុកឲ្យស្អុយបន្តិចបានឆ្ងាញ់បងប្អូនណាហើយប្រហុកហ្នឹងប្រហុកថៃកាភ្លៀងទៀតនិយាយថាអូជាតិសាហាវហ្មងបងប្អូនគ្រឿងនឹងសាច់ត្រីរបស់គេវិញបងប្អូននិយាយថាឈ្ងុយមែនតែនហើយមួយឆ្នាំងហ្នឹងគឺថាត្រូវគ្នាពឹបតែហ្មង4នាក់បងប្អូនណាឲ្យខ្វះហើយក៏មិនឲ្យសល់ដែរបងប្អូនប៉ាកែស្មាណាស់ខ្ញុំណាហើយបើថាទឹកសម្លរបស់យើងនិយាយថាជះក្លិនឈ្ងុយដល់4 5ភូមិមកបងប្អូនរសជាតិវា the best តែម្ដងដួសសម្លស្រូបនំបញ្ចុកដាក់ចូលចានដើម្បីញ៉ាំប៉ុន្តែក៏លេចតែមើលកូនពៅឡើងថ្លឹងចេញសិនបងប្អូនណាខ្លាចលើគីឡូ ទីកាមេរ៉ា ហេតុអីថត មុនដល់គីឡូ គឺថ្លឹងគីឡូសាក់មើលបងប្អូនគេស្រកប្រហែលខាំហើយព្រោះមួយរយៈនេះគេតមអាហារអញ្ចឹងណា ឲ្យតមអាហារយ៉ាងម៉េចល្ងាចហ្នឹងបងប្អូនបើតំណងលឹងៗនេះ ចាហាន់ថដាក់ដៃ ជាតិដិត អែមណាស់ អីយ៉ាយយ សាច់ច្រើនណាស់ណាសាច់ខាប់ល្អ នំបញ្ចុក អាហ្នឹងมันគេហៅបញ្ចុក ត្រូវអាហ្នឹងគេបញ្ចុក ប្តីធ្វើអី ដៃកាន់កាមេរ៉ាថត ចាំណែណា ច្រើនណាស់អូយតំណងបងប្អូនអើយបាទមិនដែរ អឺ ខ្លាញ់ឈួត អញស្គួតណា ម្នេះហ៎ ណាណា អស់ហើយបង អស់ឡើយ អានេះបានថាសឡប្រហារបស់គេមែនបងប្អូនណាស្អុយប្រហុកឲ្យទ្រុប ណែខ្ញុំខ្លាំងណាស់ ឆ្ងាញ់ខ្លាំងណាស់អឺ បងងាកមើលពីណា ណែ អស់ ចិត្តអស់ហ៎ ថែមនៅសល់ពីរចវាយដែរតានេះ ហើយទឹកសឡល្មមនេះបាទតាប៉ាកែធ្វើណាហ្នឹងហើយគេប៉ិនស្មានត្រូវប៉ក់ហ្មង កែណោះ អឺយើងពូកែដែរពូកែញ៉ាំទេ ងាញ់ហ្នឹងណាអឺ ពី មើលមុខអ្នកប្រហើយបន្លែប្រហើយនំបងប្អូនណា ខាងនេះឆ្អែតមុនគេនេះ អូបងចំតាញ៉ាំលឿន ណ៎គេថាចម្រើនញ៉ាំលឿន មិនមែនទេបងមកយូ អញ្ចឹងណា ចា វីដេអូនេះផងដែរអបត្ថម្ភជាមួយនឹងសម្លេងជូតមុខរបស់ម៉ាក់អ៊ីអ៊ីបងប្អូនដែលគាត់មានបញ្ហាស្បែកមុខខ្មៅគ្រីតគ្រើមកោសិកាចាស់ចាស់ច្រើនមិនដែលបាត់ជំរុះស្លាកស្នាមសពិកាញិចមុនច្រើនស្បែកបើយើងស្រអាប់មិនសូវមានជាតិទឹកមានសំណើមជាពិសេសអ្នកដែលគាត់មានបញ្ហាមុនខ្សាច់មុនកាំមុនក្បាលខ្មៅបងប្អូនកុំភ្លេចប្រើជាមួយនឹងសម្លេងជូតមុខនេះណាមួយអាទិត្យជូតពីរសន្លឹកវាជួយកម្ចាត់រាល់បញ្ហាទាំងអស់ហ្នឹងបានយ៉ាងមានប្រសិទ្ធភាពហើយបើបងប្អូនជាក្នុងឥឡូវនេះលក់តម្លៃពិសេសតែម្ដងមួយកំប៉ុងមាន70សន្លឹកតម្លៃត្រឹមតែ25,000វ៉ុនថែមជូនជាមួយនឹងថ្នាំដុសធ្មេញមួយផងដែរអរគុណ។